ញុំនឹងក្រុមការងារបានចូលហៅថាពិព័រណ៍ការងារគឺកាលពីឆ្នាំ2015ហើយក្នុងរយៈពេល2ថ្ងៃគឺខែពីខែវិច្ឆិកាឆ្នាំ2015ហ្នឹងគឺយើងទទួលបាន CV ប្រហែលជា300 CV ជាងហើយក្នុងចំណោម CV ទាំងអស់ហ្នឹងគឺយើងបានជ្រើសរើសបុគ្គលិកឲ្យចូលធ្វើការជាមួយយើងហ្នឹងក្នុងនោះមានគ្នា5 6នាក់ប៉ុន្តែមាន2នាក់ដែលគាត់ល្អមែនទែនគឺខាងផ្នែក finance ហើយមួយទៀតគឺខាងផ្នែក supply chain ចា៎ហើយអ្នកទាំងពីរហ្នឹងគឺនៅបន្តធ្វើការងារជាមួយយើងរហូតដល់សប្តាហ៍នេះឆ្នាំ2016នេះគឺយើងសង្ឃឹមថានឹងបានទទួល CV កាន់តែច្រើនជាមួយនឹងយើងហៅថាបេក្ខជនដែលមានគុណភាពរត់តែខ្ពស់ជាងឆ្នាំមុនពីព័ត៌ការងារថ្នាក់ជាតិនេះគឺជួយដល់អ្នកដែលស្វែងរកការងារធ្វើទាំងនិស្សិតដែលទើបចប់ការងារហើយនិងអ្នកផ្សេងទៀតដែលគាត់ចង់ផ្លាស់ប្ដូរការងារឬក៏រកស្វែងរករបស់វិស័យថ្មីហើយក៏បានជួយដល់ក្រុមហ៊ុនធ្វើឲ្យក្រុមហ៊ុនមានការងារងាយស្រួលក្នុងការទទួលយក CV ដែលមានគុណភាពចា៎ក្នុងនោះគឺហើយធ្វើឲ្យក្រុមហ៊ុននឹងគឺមានដូចថាមានឱកាសបង្ហាញពីសុខភាពរបស់ខ្លួនឯងហើយនឹងផ្ដល់នូវឱកាសជាឱកាសការងារទៅដល់បេក្ខជនចាអានេះគឺជាអ្វីដែលសំខាន់ធ្វើឲ្យយើងសប្បាយចិត្ត